ជាបងប្អូនមានបញ្ហាឬតូចតាចបញ្ហាឬតូចតាចគឺថាពីបងប្អូនវាគឺទៅជាទីទៅជាទីទៅតាមបងព្រោះសំខាន់ណាស់បញ្ហាទៅជាឬតូចតាចមួយយកខ្ញុំយកធ្វើមិនទៅមិនតែតែហើយតែវាបងហ្នឹងគឺឲ្យយើងមកព្រឹងរកធ្វើបានរត់បានអស់បាទជំនាញយើងមកសប្បាយចិត្តMày thoát cho nhầm phi Tật đấy phơ bà đau tàu đó Có lúc đó Cái phơ lên xí vậy